ក្រោយឃើញសភាពសត្វតោមិនព្រមស៊ីចំណីស្រាប់តែសុកវិស័យ តារាស្រីដែលស្រស់ស្អាតម្នាក់នេះកំពុងតែមមាញឹកនឹងការលក់ផលិតផលតាមអនឡាញដែលជាមុខរបរថ្មីរបស់កញ្ញាថែមទីផងយ៉ាងណាមិញកញ្ញាសុកវិស័យដែលជាតារាចម្រៀងរបស់ផលិតកម្មសាន់ដេបានបង្ហាញក្តីអាណិតចំពោះតោមួយក្បាលនិងស្នើសុំអាជ្ញាធរប្រគល់សត្វតោនោះឲ្យម្ចាស់គេវិញនិងឲ្យត្រឡប់វិលមកផ្ទះវិញផងដែរ ខណៈកញ្ញាបានលើកឡើងយ៉ាងដូចនេះថាសូមមេត្តាអនុញ្ញាតឲ្យតោវិលត្រឡប់មកផ្ទះវិញផងបើខុសឆ្គងអីសូមមេត្តាអនុគ្រោះសូមរំលឹកថាសត្វតោមួយក្បាលត្រូវបានអាជ្ញាធរចុះធ្វើការដកហូតពីបរិសុទ្ធជនជាតិចិនម្នាក់ដែលបានចិញ្ចឹមទុកនៅក្នុងគេហដ្ឋានរបស់ខ្លួនហើយប្រណិប័តការដកហូតនោះធ្វើឡើងនៅព្រឹកថ្ងៃទី 27ខែមិថុនាឆ្នាំ2022នៅក្នុងផ្ទះវិឡាមួយស្ថិតនៅផ្ទះលេខ22ផ្លូវ306ភូមិ7សង្កាត់បឹងកេងកង1ខណ្ឌបឹងកេងកងរាជធានីភ្នំពេញបន្ទាប់ពីដកហូតពីម្ចាស់ផ្ទះនោះហើយតោខាងលើត្រូវបានបញ្ជូនយកទៅចិញ្ចឹមដាក់នៅក្នុងសួនសត្វភ្នំតាម៉ៅក្រោយពីបានយកទៅដាក់នៅក្នុងសួនសត្វភ្នំតាម៉ៅ តោមីកបានេះມັນស៊ីចំណីរយៈពេល2-3ថ្ងៃហើយទើបតែថ្មីៗនេះម្ចាស់របស់តោខាងលើបានយកចំណីទៅឲ្យហើយយើងឃើញថាតោនេះបានមកលូតកន្ត្រងឱបម្ចាស់ដែលបង្ហាញពីក្តីនឹករលឹកដល់ម្ចាស់យ៉ាងខ្លាំងហើយក្នុងនោះម្ចាស់តោខាងលើក៏បានបង្ហោះសារទទូចសុំឲ្យអាជ្ញាធរ អនុញ្ញាតឲ្យតោរបស់ខ្លួនត្រឡប់មកផ្ទះវិញដើម្បីទុកឱកាសឲ្យខ្លួនចិញ្ចឹមក្នុងនោះផងដែរយើងឃើញថាមានបងប្អូនមហាជនជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានបង្ហាញនូវក្តីអាណិតអាសូរទៅដល់ម្ចាស់តោយ៉ាងខ្លាំងផងដែរហើយក៏ចង់ឲ្យអាជ្ញាធរប្រគល់តោនេះឲ្យម្ចាស់ដើមវិញផងដែរបាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា